នាងខ្ញុំសូមអរព្រះគុណនិងអរគុណចំពោះការទស្សនា។កម្មជាពូជនឹងដូចដែលយើងដឹងពូជស្រូវពូជតងោសដែកនឹងឯងឬក៏ដងស្វាយអីហ្នឹងគឺឃើញច្បាស់ចំពោះចេតនាកម្មហ្នឹងដូចឲ្យទានអញ្ចឹងគឺថាអ្នកឲ្យទានសុទ្ធតែអ្នកមានទាំងអស់គឺទោះចេតនាហ្នឹងមានហើយបានឲ្យហ្នឹងហើយទោះជាមានត្រប់តិចក៏នៅតែបែងចែករំលែកហ្នឹងអាហ្នឹងគឺបានន័យថាចេតនាហ្នឹងមានចេតនាហ្នឹងជាពូជដាំកប់ទុកក្នុងចិត្តសន្តានហ្នឹងឯងចិត្តហ្នឹងជាធម្មជាតិដែលសន្សំនឹងគឺយើងយល់ដឹងអំពីតួចេតនាកម្មដែលកើតឡើងនឹងក្នុងកម្មវត្តៈវិបាកវត្តៈនឹងហើយកម្មនឹងវាតេតួងទៅនឹងអវិជ្ជាតណ្ហាអបាទាននឹងបានទៅជាពូជសម្រាប់ដោះហើយបើអស់អវិជ្ជាតណ្ហាអបាទានហើយវាដូចជាផ្លែដូងខ្ទិះអញ្ចឹងនឹងឯងវាខ្ទិះពេញអស់ហើយវាអត់មានកពីងសម្រាប់ដោះទៅជាបលក់អីអីដាំទៅបានទេនឹងប្រខៃណាស្របអត់មានកម្មដែលជាពូជសម្រាប់ឲ្យមានបដិសន្ធិភពជាតិកំណើតនឹងឈ្មោះថាចូលកម្មព្រះនិព្វានរួចផុតចាកទុកទាំងពួងតែកាលណាអត់មានជាតិគឺអត់មានជរាមរណៈអត់មានភារៈអីរវល់ដើម្បីទំនប់បម្រុងបញ្ញខណ្ឌនឹងទេនឹងឯងចឹងគឺជាការរំដោះខ្លួនរួចអំពីភាពជាទេសៈដែលត្រូវបម្រើវត្តសង្សារនឹងបំរើបញ្ញខណ្ឌនឹងដែលព្រះអង្គសម្ដែងក្នុងអសីវិសោប្រមាសោតបីដកលេខ35នឹងគឺដូចព្រះជាអ្នកដាក់ទោសអញ្ចឹងនឹងឯងឲ្យអ្នកទោសនឹងឯងចិញ្ចឹមអសេរពឹសចិញ្ចឹមខ្មាំងទាំង5អីអីហ្នឹងនឹងឯងព្រះជានឹងជាឈ្មោះនៃកម្មទាំងដែលបានបង្កើតនៅមហាភូតរូបកម្មជារូបនឹងឯងឧបាទានខណ្ឌនឹងឯងហើយក៏ឈ្មោះថាជាសត្វលោកកើតហើយនឹងពោលទៅតាមប្រសូតនឹងគឺសត្វលោកនឹងដែលប្រកាន់ហួងហែងមហាភូតរូបនឹងប្រកាន់ហួងហែងឧបាទានខណ្ឌ5នឹងឯងឈ្មោះថាជាអ្នកទោសដែលត្រូវទទួលចិញ្ចឹមអសេរពឹសចិញ្ចឹមឧបាទានខណ្ឌនឹងឯងហើយត្រូវអសេរពឹសចាក់ខំអីចឹងទៅលំបាកបំរើណាស់ហើយចិញ្ចឹមខ្មាំងទាំង5នឹងដែលជាអ្នកសម្លាប់ទៀតហើយដែលអត់ដឹងខ្លួនទេវាវិបត្តិស្មារតីហ្នឹងធួនធ្ងោកន្លែងហ្នឹងអត់ដឹងថាជាការចិញ្ចឹមខ្មាំងរបស់ខ្លួនឃាតករអ្នកសម្លាប់ខ្លួនឯងចិញ្ចឹមអាសេរពឹសទេណាមានអ្នកមកសិតប្រាប់ថាហ្នឹងអាសេរពឹសទេណាមិនអលង្ការទេយកមកពាក់ដាក់លើខ្លួនអីហ្នឹងសេរពឹសកាចកាចណាស់ពោះដីពោះទឹកពោះភ្លើងពោះខ្យល់ហ្នឹងវិញវាចឹកវាខំត្រៃអាយ៉ាស់ហើយយើយហ្នឹងឯងហើយខ្មាំងទាំង5ហ្នឹងវាជាឃាតករជាអ្នកសម្លាប់នឹងឯងដល់ចឹងទៅបានជឿចឹងទៅក៏រត់នឹងឯងអ្នកដែលខ្សែប្រាប់នឹងជាឈ្មោះនៃព្រះសម្មាសម្ពុទ្ធហើយអាការរត់នឹងជាឈ្មោះនៃវិបស្សនារហូតដល់ទៅស្រុកស្ងាត់គឺអាយតនៈខាងក្នុងហើយអាយតនៈខាងក្រៅនឹងជាចោលដែលបៀតបៀននាំមកនៅអវិជ្ជានិងតោមនោះនឹងឯងចឹងត្រូវឆ្លងលងទៅកាន់ត្រៃនីឆ្លងទន្លេនឹងគឺអោខៈទាំង4នឹងនឹងឯងដោយអំណាចនៃក្បូនគឺអរិយមគ្គប្រកបដោយអង្គ8ប្រការនឹងគឺព្រះអង្គទ្រង់ប្រកាសសម្ដែងក្នុងអសីវិសោប្រមាសោតនេះគឺជាការសម្ដែងដើម្បីឲ្យឃើញថាការដែលយើង
កិច្ចមិនរួចក៏វាមានសត្រូវមួយទៀតកាន់ដាវនៅនឹងដៃអ្នកលួងលោមគឺសេចក្តីត្រេកអរហើយយើងរីករាយជាមួយនឹងការរស់នៅក្នុងលោកនឹងនឹងឯងនឹងក៏ព្រះអង្គសម្ដែងតែសត្រូវកាន់ដាវនៅនឹងដៃសម្រាប់កាត់ក្បាលគឺបញ្ញាហើយតែលួងលោមយើងបានទៅគឺយើងបាត់បង់បញ្ញាអញ្ចឹងនៅក្នុងដំណើរជីវិតដែលពុទ្ធបរិស័ទយើងបានមកជួបជាមួយនឹងព្រះធម៌ហ្នឹងយើងខំទទួលយកការចេះដឹងឲ្យច្រើនដោយដែលគុណចាស់ទ្រង់ពភ្នោះអញ្ចឹងហ្នឹងឯងតាមពិតទៅ30-40ឆ្នាំអីហ្នឹងក៏តិចតួចណាស់ប៉ុន្តែយើងមិនដឹងថាទៅឲ្យបាន1000ឆ្នាំ10000ឆ្នាំពីណាបើសពថ្ងៃអាយុខៃវាតិចអញ្ចឹងគ្រាន់តែយើងខំប្រឹងថែរក្សាប្រពន្ធហ្នឹងឲ្យបានល្អទទួលយកការសិក្សារៀនសូត្រហើយពុទ្ធបរិស័ទយើងមិនបានសិក្សាអីខ្លួនឯងយ៉ាងណាគឺពេញចិត្តដែលប្រសងបានបួសហើយសិក្សាហ្នឹងគឺរៀនទៅធ្វើឲ្យជីវិតរបស់លោកហ្នឹងមានឆន្ទៈនៅក្នុងពភ្នោះហ្នឹងតទៅទៀតគេថាបានរៀនបានចេះដឹងទៅក៏លោកសប្បាយក្នុងរៀនហ្នឹងអញ្ចឹងក៏ជាចំណែកបុណ្យកុសលរបស់ពុទ្ធបរិស័ទយើងធំដុំណាស់ក៏សាងនៅកុដិសាលាព្រះវិហាររបងខ្លោងទ្វារហើយពុទ្ធិកសិក្សាហ្នឹងគឺវាយ៉ាប់តែអត់មានអ្នកចង់រៀនទេតាដល់ទៅប្រសងលោកបុស្សលោកទៅការសិក្សារៀនសូត្រអញ្ចឹងគឺពុទ្ធបរិស័ទយើងទំនុកបម្រុងក្នុងសេនាសនៈទានហើយសង្គ្រោះទៅក្នុងធម្មទានពីព្រោះជាសេនាសនៈដែលលោកអាស្រ័យទីបាត់បាំងទីជ្រោអីហ្នឹងដើម្បីបានសិក្សាបាននៅការចេះដឹងបល័យគណារៀនអីទៀតក៏បានហើយតែនៅក្នុងប្រសាសនាហ្នឹងតែដូច្នេះការដែលមានឱកាសបានគង់ក្នុងពភ្នោះនេះគឺហើយពេញសែនត្រូវទៅតែម្ដងពីព្រោះយើងមិនដឹងថាត្រូវទៅសង្ឃឹមអីជាមួយនឹងរបស់ខាងក្រៅនឹងទេវៃវៃវាធ្លាប់មានធ្លាប់បានគ្រប់តែជាតិហ្នឹងហ្នឹងឯងហើយក៏ត្រូវតែចោលទៅវិញអញ្ចឹងហើយក្នុងជាតិយើងសប្ដាហ៍កើតមកហ្នឹងបើថាអត់មានវធូអត់មានការណែនាំពីព្រះពុទ្ធអង្គទេក៏មិនដឹងនិយាយគ្នាថាម៉េចដែរប៉ុន្តែឥឡូវដល់តែមានអញ្ចឹងយើងចេះតែរំលឹកគ្នាតាមផ្លូវវធូហ្នឹងឯងគឺពធូសំខាន់សម្រាប់យើងទទួលជាមរតកសិក្សារៀនសូត្រឲ្យបានចេះដឹងគឺអត់មានខកចិត្តទេអត់មានខកចិត្តទេគឺថាមានតែសាធុការថាត្រឹមត្រូវហើយបើសិនបើមិនបានចូលមករកការសិក្សាពធូហ្នឹងគឺគួរឲ្យនឹកតក់ស្លុតណាស់គួរឲ្យសង្វេគណាស់ចំពោះសេចក្តីល្ងង់ក្នុងវដ្តសង្សារនឹងឯងចឹងអញ្ចឹងគឺជាចំណុចរៀងរៀងព្រះអង្គរៀងរៀងខ្លួនកន្លែងហ្នឹងចឹងប៉ុន្តែក្រណ្ដែពធัวហ្នឹងរំលឹកអញ្ចឹងរំលឹកថាដូចជាត្រាប់សម្បត្តិក្តីសំបីតែអត្តភាពដែលកើតគ្រប់តែជាតិហ្នឹងគឺមានតែការចោលទៅតែប៉ុណ្្នឹងក្រណ្ដែថាឥឡូវមានបរតនត្រៃយើងបូជាពុទ្ធពធัวប្រសងទៅមើលដូចព្រះចក្របាលអីចឹងគូពេតថាឲ្យសឹងទៅបានដាក់ណាំភ្នែកទៅវិជាហើយលោកថារឿងភ្នែកហ្នឹងវាមានគ្រប់ទៅជាតិគោក្របីខែឆ្មាក៏មានដែរភ្នែកហ្នឹងលោកគិតចឹងហ៎ឯត្រង់ការដែលបានប្រតិបត្តិនៅកិច្ចវត្តនៃសច្ចិកង្កៈធុដងនេះដើម្បីដកខាត់កិលេស
គឺយើងងាយបានជួបទេតលព្រះអង្គត្រាស់ដឹងមកអង្គទ្រង់ណែនាំពីការប្រឆាំងជាមួយនឹងកិលេសហ្នឹងអញ្ចឹងយើងមិនអាចទៅលះបង់នៅរបស់ក្រយ៉ាងហ្នឹងតម្រាំតែបានជួបហើយដើម្បីតែភ្នែកហ្នឹងខ្វះអីភ្នែកក្រំតែថាឃើញរូបហើយចក្ខុវិញ្ញាណកើតឡើងធ្វើទស្សនកិច្ចហ្នឹងណាឃើញរូបហ្នឹងភ្នែកគោភ្នែកក្តាមភ្នែកសត្វតេឆានផ្សេងផ្សេងក៏វាមានក្រំតែឃើញហ្នឹងហ្នឹងឯងតែវាមានជាអស្ចារ្យអីគ្រប់តែជាតិកំណើតឃើញហើយកើតលោភៈទោសៈមោហៈក៏បានដែរនឹងឯងអញ្ចឹងគឺលោកមិនបោះបង់ចោលនៃសច្ចិកង្កធុដងគឺលោកមានតែគង់ហើយនឹងឈួរដើរអត់មានអរិយាបទសឹងអញ្ចឹងក៏អកុសលកម្មឲ្យផលផងទេដែលលោកត្រូវបែកប្រណេតថាងងឹតនឹងឯងជាមួយគ្នានឹងការអស់អាសវៈកិលេសគឺណាក្នុងការដែលលោកមិនជាប់ជំពាក់ជាមួយនឹងអត្តភាពហ្នឹងលោកក្រាន់ដែលទុកជាឧបករណ៍ប្រើប្រាស់ដើម្បីបដិបត្តិបូជាថ្វាយព្រះអង្គដែលហៅថាបដិបត្តិតែបូជានឹងឯងអត្តភាពនឹងណាវាដូចជាយើងត្រូវការឆ្លងទៅកាន់ត្រើយនាយអញ្ចឹងយើងត្រូវរស់ក្បូនដើម្បីបដែតខ្លួនអញ្ចឹងយើងខ្ចីកបិតបថៅគេមកកាប់ឈើងប់កាប់ឫស្សីកាប់វួចងរួចទៅយើងសងកបិតបថៅទៅគេវិញណាយើងមានយកទៅអីឲ្យទៅវាធ្ងន់ហ្នឹងបានតែក្បូនហ្នឹងទៅកាន់ត្រៃនីយប្រឹងតោងដោយដៃគឺសទ្ធាធៈដោយជើងគឺសេចក្តីជាយាមហែលទៅហ្នឹងឯងយ៉ាងណាមិញកបិតទៅថៅហ្នឹងវាជាឈ្មោះនៃបញ្ញាខណ្ឌនេះឯងអត្តភាពនេះឯងមិនយកទៅនៃពៀនអីណាអត់ទេហ្នឹងឯងវាជាសង្ខារធัวក្រំតែដូចគុណចាប់ប្រើប្រាស់ពេញទាំងអស់ដាក់ទីចុងសក់ចុះមកដល់បាតជើងបាតជើងឡើងទៅគឺព្រះអង្គប្រើប្រាស់នៅក្នុងព្រះភ្នោះហ្នឹងគឺថាសង្រួមសពគ្រប់ទាំងអស់ប្រព្រឹត្តក្នុងព្រះមជ្ឈរិយធម៌ហ្នឹងដោយសិលសមាធិបញ្ញាហ្នឹងអាហ្នឹងសិលសមាធិបញ្ញាហ្នឹងជាក្បូនហ្នឹងឯងគឺអត្តភាពហ្នឹងគុណចាអធិដ្ឋានណាជារបស់ដែលសម្រាប់ប្រើប្រាស់ក្នុងការសាងក្បូនហ្នឹងតែប៉ុណ្្នឹងទេតើហើយទីបំផុតនឹងត្រូវសងទៅគេវិញបោះបង់ចោលទៅជាត្រូវអាយទៅតាបាទានខណ្ឌហ្នឹងហើយសំបីតែក្បូនហ្នឹងក៏មិនយកចូលទៅក្នុងព្រះនិព្វានអីគ្រាន់តែថាបានដល់ត្រើយនាយហើយក៏អូសដាក់មាត់ច្រាំងចោលហ្នឹងចាំទៅពេលិចទឹកចោលទៅអត់មានកិច្ចអីដោយក្បូនតទៅទៀតទេព្រោះត្រូវឆ្លងនៅលងអោខៈហ្នឹងឯងហ្នឹងឯងគឺណាមានការឆ្លងនៅវិសັດតិកាតណ្ហាក្នុងលោកនេះហ្នឹងឯងឆ្លងនៅវិសັດតិកាតណ្ហាហ្នឹងឯងគឺតណ្ហាដែលវាផ្សាយទៅរកអារម្មណ៍គឺរូបសម្លេងកិនរោផថាពៈហ្នឹងហ្នឹងឯងតណ្ណោលោកកោគឺវាត្រូវឆ្លងនៅលោកហ្នឹងឯងអញ្ចឹងគឺអត់មានអីដែលនឹងត្រូវអរោះអាល័យប្រកម្មមុំជាខ្លួនឯងដោយដៃដោយជើងអីនឹងត្រូវថាទៅវាយប្រហាអីអ្នករតីឲ្យទុកឲ្យលំបាកអីដោយដៃវាអត់មានប្រកម្មថាដៃនឹងជារបស់យើងសម្រាប់បៀតបៀនសត្វទេណាវាចាអីអីនឹងក៏មិនបានប្រកាន់ថាជារបស់យើងដើម្បីពោលទៅក្នុងវគ្គជ័យទុច្ចរិតអីទេវាមានការសង្រួមអញ្ចឹងណាក៏ណាស់នឹងឯងចឹងគឺវាជារបស់ដែលខ្ចីគេមកក៏ណាឬដូចថាជាផ្ទះសំណាក់នឹងឯង
ដែលយើងគ្រាន់តែសំណាក់នៅមួយយប់អីតែប៉ុណ្្នឹងទេអត់មានគិតថាផ្ទះនឹងជារបស់យើងតុកទូក្រេចំណេកអីអីនឹងជារបស់យើងបោះប្រើប្រាស់អីអីនឹងជារបស់យើងអីទេគឺជារបស់ផ្ទះសំណាក់នឹងទាំងអស់យើងគ្រាន់តែអាស្រ័យនៅមួយយប់ហ្នឹងយើងអត់មានប្រកាន់ថាជារបស់យើងទៅនោះទេរឿងអត្តភាពហ្នឹងអញ្ចឹងគឺវាអត់សវឹងជាមួយនឹងដៃជើងហ្នឹងអត់សវឹងជាមួយនឹងពាក្យសម្ដីអត់សវឹងជាមួយការដែលមានចិត្តដឹងអារម្មណ៍អីអីហ្នឹងវាអត់សវឹងគឺវាអត់បាត់បង់ស្មារតីគ្រាន់តែប្រើប្រាស់ដើម្បីសាងក្បូនពុទ្ធបរិស័ទយើងទៀនសិលភាវនាហ្នឹងឯងហ្នឹងឯងពីព្រោះវាអត់តាន់បានដល់ត្រើយនេះហ្នឹងឯងបើដល់ត្រើយនេះហើយក៏យើងមិនខ្វល់នឹងក្បូនអីដែរតែប៉ុន្តែឥឡូវវានៅត្រើយអាយគឺឧបាទានខណ្ឌអញ្ចឹងក្នុងការដែលត្រូវសាងក្បូនគឺទៀនសិលភាវនានឹងឯងឧបាទានខណ្ឌហ្នឹងគឺមិនបានប្រកាន់យកធ្វើជាខ្លួនយើងអីបានទេតាមពិតបើយើងមិនលះបង់ដោយអំណាចនៃក្បូនគឺអរិយមគ្គក៏វានៅតែចោលដដែលមានយកដៃជើងនឹងទៅធ្វើខ្លួនយើងអីតទៅទៀតបានបែកធ្លាយទៅមើលយើងមើលមិនតន់ស្លាប់ឯណាហ្នឹងណាបាសិកាសំស៊ីនួនមើលឆ្វិតទៅហ្នឹងណាជ្រួញទៅចាស់ទៅស្កូវទៅឈឺទៅមាននៅជាខ្លួនយើងអីអាហ្នឹងមិនតន់នឹងបាត់បង់ទៅផងរបស់ហ្នឹងវាត្រុតត្រោមទៅណាហ្នឹងឯងជាទូតរបស់មច្ចហ្នឹងឯងមើលយើងយកធ្វើជាខ្លួនអីយើងកើតបើវាពុកទៅហើយហ្នឹងហ្នឹងឯងពុកឆ្អឹងអីហ្នឹងទៅឲ្យពេទ្យថ្លឹងមើលគេថាស្ពោតណាហើយបើឆ្អឹងខ្ញុំមិនណាពេទ្យគេថាពុកទៀតផងមិនត្រឹមតែស្ពោតទេណាហ្នឹងឯងមិនតាន់ឆ្លាប់ផងមើលហើយគិតយកអីមកទៅខ្លួនយើងគេណាវេទនាសញ្ញាសង្ខារវិញ្ញាណអីអីហ្នឹងយកទៅធ្វើខ្លួនយើងអីកើតអ្វីដែលអាស្រ័យបច្ច័យកើតឡើងប៉ុណ្ណាណងឯងអ្វីនោះគឺមានការវិនាសទៅជាម្ចាស់បាត់បង់ទៅហើយបានទៅជាអារម្មណ៍នៃប្រកម្មដ្ឋានទាំងគណៈសមថវិបស្សនាអីទៅតាមនឹងអប់រំទូលមានចិត្តពុទ្ធបរិស័ទយើងបាននៅសេចក្តីសុខស្ងប់ជាមួយគ្នានឹងកិច្ចការងារជាកុសលនឹងអប់រំឲ្យបានដល់កម្រិតដែលអាចជាទីពឹងបានគឺឃើញផលជាក់ស្ដែងក្នុងបច្ចុប្បន្ននឹងដោយភ្នែកគឺបញ្ញាខ្លួនឯងគឺជាទីពឹងពីក្ដីសុខស្ងប់យើងមិនជំពាក់តេតិនអីរបស់ខាងក្រៅទៅច្រើនទេយើងមានបណ្ឌកសាលសម្រាប់ជាទីនឹករលឹកត្រេកអរសុខស្ងប់តិចក្នុងចិត្តនឹងចឹងទៅយើងនៅតែជាមួយនឹងកុសលនឹងគឺកុសលនឹងជាអារម្មណ៍នៃអបរាបរចេតនាទេហើយមិនមែនត្រឹមតែអបរាបរចេតនាទេទៅជាអនុសតិសមថភាវនាទៀតចាគីអនុសតិសីលានុសតិទេវតានុសតិហើយពុទ្ធានុសតិធម្មានុសតិសង្ឃានុសតិនឹងជាវិហេរធัวសម្រាប់ពុទ្ធបរិស័ទយើងនឹងគឺមានអារម្មណ៍សម្រាប់សេចក្តីសុខស្ងប់ដោយបាមកជាដោយបេតិបាសទ្ធិស្ងប់ហើយគេណាសោមនស្សគឺសុខៈនឹងជាបាតនៃសមាធិប្រព្រឹត្តទៅអញ្ចឹងយើងមិនខ្វាយខ្វល់រវល់អីជាមួយនឹងរបស់ខាងក្រៅហើយច្រើនទៅទេបើយើងអត់មានទីពឹងខាងក្នុងអានឹងបានយើងរវេះរវាមផ្ទះអន្តេញរបស់ខាងក្រៅហ្នឹងហ្នឹងឯងគេ
ស្ដីគេថាអីមកយើងមិនសប្បាយចិត្តដោយសារយើងជាប់ជាពាក្យនឹងការសរសើរការលើកតម្កើងក្នុងអំពើដែលយើងធ្វើនឹងអីអីចឹងទៅគឺយើងចង់បានការសរសើរនឹងឬក៏យើងត្រេកអរនឹងឯងមិនចាំបាច់ដល់ឲ្យគេនិន្ទាផងទេក្រណែគេមិនសរសើរនឹងមិនសប្បាយចិត្តទៅហើយហ្នឹងគឺវាជារឿងដែលយើងជាប់ជំពាក់ខ្លាំងទៅជាមួយនឹងរបស់ខាងក្រៅសេចក្តីសុខរបស់យើងផ្ញើនឹងគេនោះសោះគេឲ្យយើងតិចក៏បានសុខតិចទៅគេអត់ឲ្យយើងក៏កើតទុកទៅខ្វះខាតសេចក្តីសុខនឹងចឹងទៅអាហ្នឹងគឺយើងមិនទាន់ឆ្លាតតាន់បានចេះដឹងដែលត្រូវប្រមូលសន្សំទីក្តីសពក្នុងចិត្តសន្តានគឺថាអ្វីដែលយើងបានអប់រំហើយសន្សំហើយដែលជាទីពឹងហ្នឹងគឺលោកកយៈកុសលដែលជាឧបនិស្ស័យនៃលោកត្រកុសលហ្នឹងណាសម្រាប់ជាអារម្មណ៍នៃសេចក្តីសពស្ងប់គណៈតស្សមាគណៈព្រោះហេតុនោះហ្នឹងហើយសោមោតតេសោប្រមោតតេទិស្វាកម្មវិសុទ្ធិមត្តណោហ្នឹងឯងគឺបុគ្គលដែលបានបំពេញនៅបុណ្យកុសលហើយរមែងរីករាយជាមួយនឹងបុណ្យកុសលហ្នឹងឯងរឹងរឹតតែរីករាយឡើងពីព្រោះបានឃើញនៅអំពើដ៏បរិសុទ្ធរបស់ខ្លួនហ្នឹងដោយធម្មិកអបាសកអីមើលគឺថាមានសេចក្តីសុខជាមួយនឹងកុសលដែលបានបំពេញហើយហើយក៏ទេវតានាំរត់មកទទួលទៅរត់ទាំង6ជាន់ទៀតចង់ទៅឋានណាក៏បានដែរបដិសន្ធិទេនឹងឯងដែលបន់សម្បូរទៅគឺថាបងអោនចិត្តទៅឋានណាបានឋាននឹងវានៅលើកម្មជាបច្ច័យដដែលនឹងប៉ុន្តែថាការបងអោនចិត្តទៅនឹងសម្រាប់អ្នកដែលសម្បូរបន់វាដូចអ្នកសម្បូរលុយអញ្ចឹងគឺថាអីវ៉ាន់មកផ្សារហ្នឹងចង់ទិញទាំងអស់ក៏បានដែរគំថាតែមួយមុខហ្នឹងឯងអញ្ចឹងគឺថាចង់បានអីបានហ្នឹងយ៉ាងណាមិញអ្នកសម្បូរបុតហ្នឹងចង់បានទេវលោកឋានណាបានឋានហ្នឹងធម្មិកអបាសកអីបាទទុតថគមនីអភ័យអីសិតតែអញ្ចឹងម្ល៉េះហើយគឺថាអិធមោតតេបេចមោតតេកតបញ្ញោឧបយត្តមោតតេអញ្ចឹងទៅតែមកចឹងសោមោតតេសោប្រមោតតេទិសវាកម្មវិសុទ្ធិមត្តណោហ្នឹងឯងរីករាយទាំងក្នុងលោកនេះទាំងក្នុងបរលោកហើយបានដោយប្របាទទុទ្ធគមនីអភ័យជាអគ្គសាវៈស្ដាំនៃព្រះអរិយមេត្រីទៀតណាព្រះបាទសទ្ធាទេសៈប្អូនហ្នឹងអគ្គសាវកឆ្វេងនៃព្រះរិយមេត្រីណាហើយក្នុងការដែលព្រះអង្គទ្រង់សម្ដែងអំពីសភាពនៃមោតតៈឬក៏នន្តតៈអីហ្នឹងគឺដូចគ្នាកូនស្រីពៅរបស់លោកចិត្តិអនាតបិណ្ឌិតហ្នឹងគឺរីករាយទាំងក្នុងលោកនេះជាអរិយសាវិកាសម្រាប់សកតាគមិផលទៀតណាហើយក៏រីករាយទៅក្នុងលោកខាងមុខបដិសន្ធិក្នុងឋានតោះសិតហ្នឹងឯងចឹងគឺឧបយត្តៈណាគឺថាក្នុងលោកទាំងពីរចឹងក៏ណាកតបញ្ញាបុគ្គលដែលបានធ្វើបុណ្យហើយហ្នឹងមោតតៈរមែងរីករាយទីក្តីសពនឹងទាំងលោកកយៈទាំងលោកកតរៈដោយអំណាចទានូបនិស័យសីលោបនិស័យភាវនូបនិស័យអញ្ចឹងពុទ្ធបរិស័ទយើងឃើញច្បាស់ក្នុងបច្ចុប្បន្ននឹងមានដូចថាជាប់ជំពាក់រៀងរយងអីបាយខ្វល់ជាមួយនឹងរបស់ខាងក្រៅនឹងធ្វើអីបានមកក៏យើងបូជាបរតនត្រៃទៅសំបីតែចិញ្ចឹមជីវិតក៏ដើម្បីចិញ្ចឹមសិលដែរ
ប៉ុណ្ណឹងដោយបច្ច័យ4ដោយទ្រព្យសម្បត្តិអីហ្នឹងហើយបើមិនបានមកទេក៏អត់មានឲ្យយើងកើបទុកព្រោះអ្វីដែលសម្រាប់យើងសុខហ្នឹងគឺមានគ្រប់គ្រាន់ដោយខ្លួនឯងហើយគឺវត្តខាត់អប់រំទៅគឺថាសេចក្តីសុខហ្នឹងជំនាញទៅតែហ្មងចឹងនឹកដល់សេចក្តីល្អដែលបានបំពេញហើយសុខស្ងប់ស្ងាត់តែម្អងឯងចឹងទៅម្នាក់ឯងទៅមានចាំបាច់ត្រូវការដូចថាតលតែគេសរសើរតលតែគេលើកតម្កើងតលតែលៀបតលតែយុះអីអត់ចាំបាច់របស់ខាងក្រៅនឹងទេបើថាវាផ្សំពីខាងក្រៅនឹងមកទៀតក៏ផ្សំទៅប៉ុន្តែបើមិនបានទេក៏អត់មានការຕົកដែរណាពីព្រោះសេចក្តីសុខមានក្នុងចិត្តគ្រប់គ្រាន់មានតែបបោហោហៀដល់អ្នកដតីដោយមេត្តាដោយសេចក្តីអត់ធន់ដោយការឲ្យអភ័យអញ្ចឹងមានទៅខ្វះខាតទៅទូចទៅទេទៀមទាពីអ្នកដតីរឿងអីហ្នឹងឯងបើអ្នកដតីមិនស្រឡាញ់យើងទេយើងតែម្នាក់ឯងស្រឡាញ់ខ្លួនឯងហ្នឹងគឺថារស់សុខបានយ៉ាងគ្រប់គ្រាន់ទៀតវាណាស់នឹងថាគេមិនស្រឡាញ់យើងហើយយើងមិនចេះស្រឡាញ់ខ្លួនឯងដែរហ្នឹងគេស្អប់ហើយស្អប់ថែមទៀតហ្នឹងឯងអានឹងដែលយើងមិនតាន់បានចូលមកអប់រំចិត្តនៅក្នុងសាសនាព្រះអង្គសម្ដែងឲ្យមានការស្រឡាញ់ខ្លួនឯងហ្នឹងអត្តាណញ្ជេប្រយ៉ាងជាញារកខៃយនាងសរកតាំងបើដឹងតែខ្លួនជាទីស្រឡាញ់ក៏បីរសាខ្លួនហ្នឹងឲ្យជាការរសាដល់ល្អកណានៅក្នុងបីដកលេខ29ក៏មានច្រើនកណាក្នុងពាក្យថាធម្មបទអីអីប្រពចំពោះព្រះបាទពោធិរាជកុមារអីហ្នឹងគឺការដែលស្រឡាញ់ខ្លួនហ្នឹងត្រង់ដែលថាបានប្រព្រឹត្តទៅក្នុងកាយកម្មវិច័យកម្មមโนកម្មជាកុសលនឹងឯងតើគណាហ្នឹងជាការថែរក្សាខ្លួនរួមទៅតាមទ្វាទាំង6ហ្នឹងទៀតសំបីតែអកុសលកម្មហ្នឹងវាមិនគ្រប់អង្គជាបានារិបាតអតនេទានក៏ដោយប៉ុន្តែឲ្យតែថាវាទុច្ចរិតហើយក៏សង្រួមហាមឃាត់រារាំងតាមនឹងតម្កល់ចិត្តនឹងឯងឲ្យមានចំណេះដឹងនិងគុណធម៌រីករាយនៅក្នុងបិតិបាមោជៈមានការចម្រើនទៅដោយប្រាជ្ញាស្មារតីពីព្រោះកំចាត់បងនិវរណៈធម៌ដែលធ្វើឲ្យបញ្ញាទន់ខ្សោយនឹងមានប្រកដីនៅជាមួយនឹងសេចក្តីបរិសុទ្ធដោយទៀនដោយសិលអប់រំចិត្តបានស្មោះស្មើល្អគ្រប់សង្កត់និវរណៈធម៌គឺបញ្ញាឆ្លាតឆ្លៀសក្នុងការសិក្សាសច្ចធម៌នឹងឯងយល់ដឹងក្នុងបរមត្តធម៌អ្វីអ្វីគឺជាសេចក្តីពិតគ្រប់យ៉ាងទាំងអស់នៅក្នុងអ្នកដតីមានអីដែលមិនមានបរមត្តចិត្តចេតសិករូបនឹងឯងហ្នឹងជាបរមត្តហើយបរមត្តហ្នឹងវាផុតអំពីសត្វបកុលទៅហើយយើងគ្រាន់តែសន្មត់ហៅអង្គនេះអង្គនោះបកុលនេះបកុលនោះតែប៉ុណ្ណឹងប៉ុន្តែចិត្តចេតសិករូបហ្នឹងជាធัวដែលអាស្រ័យបច្ច័យកើតឡើងយ៉ាងត្រឹមត្រូវ 100% មានស្អីដែលសម្រាប់ឲ្យយើងកើតទុកមិនសុខចិត្តជាមួយទៀតប៉ុណ្ណាហ្នឹងឯងគឺមានសេចក្តីសុខសាន្តខ្លាំងណាស់ណាទៀតដែលអាចស្រាវជ្រាវរាវរកសេចក្តីពិតឃើញហើយសេចក្តីពិតមានភាពត្រឹមត្រូវ 100% អត់មានលំបាកឲ្យយើងយកមកកើតទុកមិនសុខចិត្តខ្វាយខ្វល់អីមិនសមចេះមិនសមចោះអីទៅទេចឹងគឺគ្រប់យ៉ាងជាមួយនឹងធម្មជាតិមេឃដីមានភ្លៀងអត់ភ្លៀងក្តៅតិចអីនឹងយ៉ាងណាសុទ្ធតែត្រឹមត្រូវតាមបច្ច័យ 100% គណាវារឿងដែលយើងចេះតែទៀមទាតាមដែលយើងត្រូវការហើយមិនបានតាមប្រាថ្នាទៅយើងកើតទុកអានឹងចឹងទេតា
ដោយសារយើងវាចេះតែត្រឹកត្រឹកត្រឹកតាមចំណង់តាមបម្រើតណ្ហានឹងគ្រប់ជាតិជាអណែកមកនឹងហើយយើងក៏ចេះតែនៅបម្រើស្មោះជាមួយនឹងចំណង់នឹងចឹងទៅតែដល់តែយើងបានឱកាសខ្សែគប់ជាមួយនឹងពធួរយើងបានរំដោះចេញពីតណ្ហាហើយបានខ្សែគប់ជាមួយនឹងបញ្ញាឲ្យបញ្ញាជានាយកដឹកនាំជីវិតដើម្បីសិក្សាការពិតវិញគឺថាមិនចេះតែទៅតាមចំណង់ទេគឺអ្វីដែលជាការពិតក្នុងលោកគឺថាយើងសិក្សាកំណត់ទៅលើការពិតហ្នឹងអញ្ចឹងគឺការពិតក្នុងលោកជាអារម្មណ៍នៃប្រកម្មឋានស្រេចបាត់ទៅហើយជាអារម្មណ៍នៃបញ្ញាអ្វីអ្វីក៏បានជាអារម្មណ៍នាំមកនៅសេចក្តីសុខស្ងប់ក្នុងចិត្តពីព្រោះវាអត់មានចាប់យកធ្វើជារបស់យើងដោយសារថាអ្វីទាំងអស់កើតពីបច្ច័យវាមានការវិនិច្ឆ័យទៅជាម្ចាស់នឹងឯងតែនឹងថាឲ្យយើងទៅបទុះតោះអីយ៉ាងណាក៏ទេអ្វីអ្វីក្នុងលោកនឹងគឺសម្រាប់សិក្សាជាមេរៀននឹងឯងតែដូចសាលាពុទ្ធកៈអីចឹងទៅតែយើងរៀនបាននៅចំណេះដឹងទៅក៏បរិញ្ញាទៅកម្មព្រះនិព្វានចឹងទៅមានមកយល់អីក្នុងលោកនេះលោកនេះគឺសម្រាប់រៀនតែប៉ុណ្្នឹងទេគឺជាអារម្មណ៍នៃសមថៈវិបស្សនានឹងឯងឯចំណាយការសិក្សាចេះដឹងសិលសមាធិបញ្ញាទៅព្រះនិព្វានមានវិជ្ជាលោកនេះអីឲ្យធ្ងន់ឲ្យលំបាកអីសម្រាប់ជាផលគឺការរំលត់កិលេសបានជាថាសិលសមាធិបញ្ញាជាផ្លូវទៅនិព្វាននោះគឺរំលត់លោភៈទោសៈមោហៈនឹងណាហើយបើអស់លោភៈទោសៈមោហៈហើយយើងត្រូវការអីទៀតរស់អីឲ្យយើងទៀតវាអត់ដែលមានទេសំបីតែគំនិតថាយើងនឹងក៏វាត្រូវអស់ទៅជាមួយលោភៈទោសៈមោហៈនឹងហើយវាមានខ្វាយខ្វល់រវល់ជាមួយនឹងបញ្ញាខណ្ឌរវល់ធ្វើខុសរវល់ធ្វើបាបរឿងអីទៀតកាលណាបើអស់រាគៈទោសៈមោហៈហើយនឹងគឺអត់ចាំបាច់ត្រូវការអីទៀតទេទីបំផុតទុកគឺនៅកន្លែងនឹងឯងចឹងលទ្ធផលគឺយើងអាចនឹងយល់បានទេតើទោះជាមិនតន់ជាក់ច្បាស់ក៏ដោយអាចយល់បានដោយសម្មាទិដ្ឋិនឹងវាមានទីបំផុតត្រឹមតែលះលោភៈទោសៈមោហៈនឹងវាអាចមានត្រូវការអីទៀតយើងត្រូវការយកអីមកឲ្យនរណាទៀតគេណាបើលោភៈទោសៈមោហៈនឹងមិនមានហើយនឹងវាមានប្រកាន់បញ្ញខណ្ឌអីណាជាយើងទៀតព្រោះអាសេចក្តីប្រកាន់នឹងក៏វាអស់ទៅជាមួយនឹងលោភៈជាមួយនឹងមោហៈនឹងនឹងឯងវាអត់មានទុកទោសវាអត់មានឲ្យភ័យវាអត់មានឲ្យកង្វល់ប្រកាន់ហួងហែងរឿងអីទៀតទេនឹងឯងអញ្ចឹងគឺពុទ្ធបរិស័ទយើងសិក្សានៅក្នុងការពិតនៃជីវិតដែលសម្រាប់បានទៅជាសិលសមាធិបញ្ញាឬក៏សម្រាប់ទៅជាបរិញ្ញា3ដោយញាតបរិញ្ញាដឹកនាមរូបព្រមដោយបច្ច័យតៃរណបរិញ្ញាឃើញមិនទៀងជាទុកជាអនត្តាមានការកើតហើយរលត់ទៅនៃនាមរូបហ្នឹងបហានបរិញ្ញាគឺលះបង់សេចក្តីប្រកាន់ហ្នឹងលះបង់ឆន្ទរាគៈហ្នឹងនឹងឯងអញ្ចឹងគឺសម្រាប់ហើយអត់មានចាំបាច់បានអីទេអញ្ចឹងពុទ្ធបរិស័ទយើងមានសេចក្តីសុខអត់មានផ្ញើសេចក្តីសុខជាមួយនឹងរបស់ខាងក្រៅអីទៅរបស់នឹងវាបាត់បង់ទៅក៏សោកសៅទៅថាខ្ញុំអស់អលីងហើយអីអីចឹងទៅទេចឹងគឺមានក្តីសុខគ្រប់គ្រាន់នៅក្នុងចិត្តរបស់បរិស័ទនឹងឯងចឹងនឹងឯងហើយពុទ្ធបរិស័ទយើងមានសេចក្តីរីករាយជាមួយនឹងសេចក្តីសុខនឹងដែលមិនចេះខកចិត្តមិនចេះខកចិត្តទេបើដូចជាយើងរីករាយជាមួយនឹងរបស់ខាងក្រៅវាអាចខកចិត្តជាមួយនឹងអ្នកដទៃអីចឹង
អាចនឹងប្រត់ប្រាស់អីទៅដោយប្រការណាទ្រព្យសម្បត្តិអាចនឹងវិនាសអាចនឹងបាត់នឹងគឺវាមានការខកចិត្តវាមានការសោកសៅនឹងឯងទាំងប៉ុន្តែសេចក្តីសុខរបស់សត្វលោកយើងជាធម្មតាទូទៅជាប់ជំពាក់ជាមួយនឹងរបស់ខាងក្រៅនឹងអញ្ចឹងដោយសារវាមានរបស់ជាទីពេញចិត្តរបស់ដែលជាទីស្រឡាញ់បានជាសម្គាល់ថាសប្បាយវាមានសក់សោមនោះជាអាសាតៈហ្នឹងណាដែលវាជាប់ជំពាក់ជាមួយនឹងរបស់ក្នុងលោកហ្នឹងបើមិនអញ្ចឹងសត្វលោកយើងអត់មានជាប់ជំពាក់នឹងអីបានទេតែដោយសារវាមានសក់សោមនោះជាគ្រឿងសប្បាយទៅបានវាជាប់ជំពាក់រូបសម្លេងចិនរស់ផតថាពៈអីហ្នឹងមានប្រាក់លុយកាក់បុតពយាសម្ភារៈលៀបយោអីសត្វគ្រប់ទាំងអស់គោកបីដំរីសេះគឺទៅជាសិទ្ធិមហាសិទ្ធិអីក៏ត្រេកអរជាមួយនឹងសម្បត្តិទាំងអស់ហ្នឹងទាំងមានវិញ្ញាណទាំងអត់វិញ្ញាណហ្នឹងវិញ្ញាណកៈត្រប់អវិញ្ញាណកៈត្រប់អីទាំងអស់ហ្នឹងគឺថាមានក្តីសម្គាល់ថាជារបស់អាត្មាអញហើយក៏មានក្តីសុខជាមួយនឹងរបស់ទាំងអស់ហ្នឹងឯងអបសក់ខ្លះក៏ដើរកំសាន្តទៅនេះទៅនោះអីចឹងទៅជួបជុំមិត្តភ័ក្តិបរិភោគទូទានអីអីហ្នឹងរួចតែប៉ុណ្្នឹងឯងសេចក្តីសុខរបស់សត្វលោកហ្នឹងប៉ុន្តែវាអត់បាននៅទីពឹងពីព្រោះមិនអាចរួចផុតចាកជាតិជារាមរណៈរួចអំពីជាតិហ្នឹងទៅត្រូវទទួលភារៈថ្មីចាប់ផ្ដើមសាថ្មីទៅទៀតហ្នឹងឯងដូចថាយើងខំប្រឹងប្រែងណាមនៃអស់មួយជាតិហ្នឹងឯងស្រាប់គេថាហ្នឹងឯងទុកហ្នឹងឯងអាហ្នឹងទៅទទួលភារៈមួយទៀតគេគេរឹបអស់យកអស់អញ្ចឹងទៅណាតែយើងជាអ្នកតោសណាគេយកអស់ទៅគេត្រូវឲ្យយើងទៅធ្វើការងារមួយទៀតឲ្យទៅចិញ្ចឹមគោអីអញ្ចឹងទៅចិញ្ចឹមគោហ្នឹងមិនមែនយើងជាមនុស្សទៅចិញ្ចឹមគោទេក្នុងន័យដែលថាយើងទៅកើតជាគោហើយខំប្រឹងចិញ្ចឹមខ្លួនឯងហ្នឹងណាពោះប៉ុណ្ណាណីបិចស្មៅខែវស្សាក្រាន់ខែប្រាំងហ្នឹងឈើមួយស្លឹកមួយស្លឹកហ្នឹងស្មៅអីណាអត់មានផងអីអញ្ចឹងទៅហ្នឹងឯងអាហ្នឹងឯងឲ្យត្រូវខ្វាយខ្វល់ត្រូវຕົកនឹងការស្រែកក្លៀនអីទាំងអស់ហ្នឹងត្រូវទទួលអញ្ចឹងឲ្យមើលខំណាខំណីណាត្រូវទៅទទួលភារៈថ្មីចិមគោចិមជ្រូកចិមមន់ចិមទាសំបីតែជាមនុស្សជាទេវតាក៏នៅតែជាភារៈដដែលហ្នឹងនៅតែជាភារៈដែលត្រូវរវល់ហ្នឹងប៉ុន្តែដោយសារសត្វលោកយើងវាអត់បានដឹងថានឹងជាភារៈសម្គាល់ថាខ្លួនឯងទៅប្រៀបផ្ទឹមនឹងអ្នកអតីអី1 2 3អីចឹងដូចជាក្រាន់ដើរចឹងទៅអាត្មាអញនឹងក៏សុបាយទៅវាអត់មានស្មារតីរំដោះខ្លួនទៅតាមផ្លូវអរិយមគ្គទេចឹងបានជាវត្តសង្សារវែងឆ្ងាយមកហ្នឹងណាដោយសារតែមិនបានដឹងខ្លួនថានេះគឺភាពជាអ្នកតោសទទួលតរុណកម្មដើម្បីនឹងចិញ្ចឹមអសេរពឹសចិញ្ចឹមខ្មាំងជាភារៈធ្ងន់ណាស់នឹងគឺអត់បានដឹងដោយសារថាវាត្រេកអរនឹងការសែបសោយហ្នឹងណាត្រេកអរនឹងការរស់នៅណាសុបាយនឹងបានហ្នឹងណានឹងឯងទាំងគឺខ្វះបញ្ញាដើម្បីនឹងកំណត់ដឹងអំពីអ្វីៗដែលមិនទៀងជាទុកហ្នឹងសំបីសក់សោមនោះហ្នឹងក៏មិនទៀងជាទុកមានសេចក្តីប្រែប្រួលមិនអាចបាននៅទីពឹងទេនឹងឯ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 ងទុកព្រោះអ្វីដែលសម្រាប់យើងសក់ហ្នឹងគឺមានគ្រប់គ្រាន់ដោយខ្លួនឯងហើយគឺវឹកខាត់អប់រំទៅគឺថាសេចក្តីសក់ហ្នឹងជំនាញទៅតែហ្មងចឹងនឹកដល់សេចក្តីល្អដែលបានបំពេញហើយសក់ស្ងប់ស្ងាត់តែម្អងឯងចឹងទៅម្នាក់ឯងទៅមានចាំបាច់ត្រូវការដូចថាតលតែគេសរសើរតលតែគេលើកតម្កើងតលតែលៀបតលតែយោអីអត់ចាំបាច់របស់ខាងក្រៅហ្នឹងទេបើថាវាផ្សំពីខាងក្រៅហ្នឹងមកទៀតក៏ផ្សំទៅប៉ុន្តែបើមិនបានទេក៏អត់មានការຕົកដែរណាពីព្រោះសេចក្តីសុខមានក្នុងចិត្តគ្រប់គ្រាន់មានតែបបោហោហៀដល់អ្នកដតី
ដោយមេត្តាដោយសេចក្តីអត់ធន់ដោយការឲ្យអភ័យអញ្ចឹងមានទៅខ្វះខាតទៅទូចទៅទេទៀមទាពីអ្នករតីរឿងអីនឹងឯងបើអ្នករតីមិនស្រឡាញ់យើងទេយើងតែម្នាក់ឯងស្រឡាញ់ខ្លួនឯងហ្នឹងគឺថារស់សុខបានយ៉ាងគ្រប់គ្រាន់ទៀតវាណាស់នឹងថាគេមិនស្រឡាញ់យើងហើយយើងមិនចេះស្រឡាញ់ខ្លួនឯងដែរហ្នឹងគេស្អប់ហើយស្អប់ថែមទៀតនឹងឯងអានឹងដែលយើងមិនតាន់បានចូលមកអប់រំចិត្តនៅក្នុងសាសនាព្រះអង្គសម្ដែងឲ្យមានការស្រឡាញ់ខ្លួនឯងហ្នឹងអត្តាណញ្ជេប្រយ៉ាងជាញារៈខៃយនាងសរៈកតាំងបើដឹងតែខ្លួនជាទីស្រឡាញ់ក៏បីរសាខ្លួនហ្នឹងឲ្យជាការរសាដល់ល្អកណានៅក្នុងបីដកលេខ29ក៏មានច្រើនកណាក្នុងពគាថាធម្មបទអីអីប្រពចំពោះព្រះបាទពោធិរាជកុមារអីហ្នឹងគឺការដែលស្រឡាញ់ខ្លួនហ្នឹងត្រង់ដែលថាបានប្រព្រឹត្តទៅក្នុងកាយកម្មវិច័យកម្មមโนកម្មជាកុសលនឹងឯងតើកូនណានឹងជាការថែរក្សាខ្លួនរួមទៅតាមទ្វាទាំង6នឹងទៀតសំបីតែអកុសលកម្មនឹងវាមិនគ្រប់អង្គជាបាណារិបាតអតនេទានក៏ដោយប៉ុន្តែឲ្យតែថាវាទុច្ចរិតហើយក៏សង្រួមហាមឃាត់រារាំងតាមនឹងតំកល់ចិត្តនឹងឯងឲ្យមានចំណេះដឹងនិងគុណធម៌រីករាយនៅក្នុងបិតិបាមោជៈមានការចម្រើនទៅដោយប្រាជ្ញាស្មារតីពីព្រោះកំចាត់បងនិវរណៈធម៌ដែលធ្វើឲ្យបញ្ញាទន់ខ្សោយនឹងមានប្រកដីនៅជាមួយនឹងសេចក្តីបរិសុទ្ធដោយទៀនដោយសិលអប់រំចិត្តបានស្មោះស្មើល្អគ្រប់សង្កត់និវរណៈធម៌គឺបញ្ញាឆ្លាតឆ្លៀសក្នុងការសិក្សាសច្ចធម៌នឹងឯងចា៎យល់ដឹងក្នុងបរមត្តធម៌អ្វីអ្វីគឺជាសេចក្តីពិតគ្រប់យ៉ាងទាំងអស់នៅក្នុងអ្នកដតីមានអីដែលមិនមានបរមត្តចិត្តចេតសិករូបនឹងឯងហ្នឹងជាបរមត្តហើយបរមត្តហ្នឹងវាផុតអំពីសត្វបកុលទៅហើយយើងគ្រាន់តែសន្មតហៅអង្គនេះអង្គនោះបកុលនេះបកុលនោះតែប៉ុណ្ណឹងប៉ុន្តែចិត្តចេតសិករូបហ្នឹងជាធម៌ដែលអាស្រ័យបច្ច័យកើតឡើងយ៉ាងត្រឹមត្រូវ 100% មានស្អីដែលសម្រាប់ឲ្យយើងកើតទុក្ខមិនសុខចិត្តជាមួយទៀតប៉ុណ្ណាហ្នឹងឯងគឺមានសេចក្តីសោកសៅខ្លាំងណាស់ណាទៀតដែលអាចស្រាវជ្រាវរាវរកសេចក្តីពិតឃើញហើយសេចក្តីពិតមានភាពត្រឹមត្រូវ 100% អត់មានលំបាកឲ្យយើងយកមកកើតទុកមិនសោកចិត្តខ្វាយខ្វល់អីមិនសមចេះមិនសមចោះអីទៅទេចឹងគឺគ្រប់យ៉ាងជាមួយនឹងធម្មជាតិមេឃដីមានភ្លៀងអត់ភ្លៀងក្តៅតិចអីនឹងយ៉ាងណាសុទ្ធតែត្រឹមត្រូវតាមបច្ច័យ 100% គណាវារឿងដែលយើងចេះតែទៀមទាតាមដែលយើងត្រូវការហើយមិនបានតាមប្រាថ្នាទៅយើងកើតទុកអានឹងចឹងទេតាដោយសារយើងវាចេះតែត្រឹកតាមចំណងតាមបម្រើតណ្ហានឹងគ្រប់ជាតិជាអណែកមកនឹងហើយយើងក៏ចេះតែនៅបម្រើស្មោះជាមួយនឹងចំណងនឹងចឹងទៅតែដល់តែយើងបានឱកាសស្ែបគប់ជាមួយនឹងពធัวយើងបានរំដោះចេញពីតណ្ហាហើយបានស្ែបគប់ជាមួយនឹងបញ្ញាឲ្យបញ្ញាជានិយោដឹកនាំជីវិតដើម្បីសិក្សាការពិតវិញគឺថាមិនចេះតែទៅតាមចំណងទេគឺអ្វីដែលជាការពិតក្នុងលោកគឺថាយើងសិក្សាកំណត់ទៅលើការពិតហ្នឹងអញ្ចឹងគឺការពិតក្នុងលោកជាអារម្មណ៍នៃប្រកម្មដ្ឋានស្រេចបាត់ទៅហើយជាអារម្មណ៍នៃបញ្ញា
អ្វីអ្វីក៏បានជាអារម្មណ៍នាំមកនៅសេចក្តីសុខស្ងប់ក្នុងចិត្តពីព្រោះវាអត់មានចាប់យកធ្វើជារបស់យើងដោយសារថាអ្វីទាំងអស់កើតពីបច្ច័យវាមានការវិនិច្ឆ័យទៅជាម្ចាស់នឹងឯងតែនឹងថាឲ្យយើងទៅបន្ទោសតោះអីយ៉ាងណាក៏ទេអ្វីអ្វីក្នុងលោកនឹងគឺសម្រាប់សិក្សាជាមេរៀននឹងឯងតែដូចសាលាពុទ្ធកៈអីចឹងទៅតែយើងរៀនបាននៅចំណេះដឹងទៅក៏បរិញ្ញាទៅកម្មព្រះនិព្វានចឹងទៅមានមកយល់អីក្នុងលោកនេះលោកនេះគឺសម្រាប់រៀនតែប៉ុណ្្នឹងទេគឺជាអារម្មណ៍នៃសមថៈវិបស្សនានឹងឯងឯចំណាយការសិក្សាចេះដឹងសិលសមាធិបញ្ញាទៅព្រះនិព្វានមានវិជ្ជាលោកនេះអីឲ្យធ្ងន់ឲ្យលំបាកអីសម្រាប់ជាផលគឺការរំលត់កិលេសបានជាថាសិលសមាធិបញ្ញាជាផ្លូវទៅនិព្វាននោះគឺរំលត់លោភៈទោសៈមោហៈនឹងណាហើយបើអស់លោភៈទោសៈមោហៈហើយយើងត្រូវការអីទៀតរស់អីឲ្យយើងទៀតវាអត់ដែលមានទេសំបីតែកំណត់ថាយើងនឹងក៏វាត្រូវអស់ទៅជាមួយលោភៈទោសៈមោហៈនឹងហើយវាមានខ្វាយខ្វល់រវល់ជាមួយនឹងបញ្ញាខណ្ឌរវល់ធ្វើខុសរវល់ធ្វើបាបរឿងអីទៀតកាលណាបើអស់រាគៈទោសៈមោហៈហើយនឹងគឺអត់ចាំបាច់ត្រូវការអីទៀតទេទីបំផុតទុកគឺនៅកន្លែងនឹងឯងទេលទ្ធផលគឺយើងអាចនឹងយល់បានទេតើទោះជាមិនតន់ជាក់ច្បាស់ក៏ដោយអាចយល់បានដោយសម្មាទិដ្ឋិនឹងវាមានទីបំផុតត្រឹមតែលះលោភៈទោសៈមោហៈនឹងវាអត់មានត្រូវការអីទៀតយើងត្រូវការយកអីមកឲ្យនរណាទៀតគេណាបើលោភៈទោសៈមោហៈនឹងមិនមានហើយនឹងវាមានប្រកាន់បញ្ញខណ្ឌអីណាជាយើងទៀតព្រោះអាសេចក្តីប្រកាន់នឹងក៏វាអស់ទៅជាមួយនឹងលោភៈជាមួយនឹងមោហៈនឹងនឹងឯងវាអត់មានទុកទោសវាអត់មានឲ្យភ័យវាអត់មានឲ្យកង្វល់ប្រកាន់ហួងហែងរឿងអីទៀតទេនឹងឯងអញ្ចឹងគឺពុទ្ធបរិស័ទយើងសិក្សានៅក្នុងការពិតនៃជីវិតដែលសម្រាប់បានទៅជាសិលសមាធិបញ្ញាឬក៏សម្រាប់ទៅជាបរិញ្ញា3ដោយញាតបរិញ្ញាដឹកនាមរូបព្រមដោយបច្ច័យតៃរណបរិញ្ញាឃើញមិនទៀងជាទុកជាអនត្តាមានការកើតហើយរលត់ទៅនៃនាមរូបហ្នឹងបហានបរិញ្ញាគឺលះបង់សេចក្តីប្រកាន់ហ្នឹងលះបង់ឆន្ទរាគៈហ្នឹងនឹងឯងអញ្ចឹងគឺសម្រាប់ហើយអត់មានចាំបាច់បានអីទេអញ្ចឹងពុទ្ធបរិស័ទយើងមានសេចក្តីសុខអត់មែនផ្ញើសេចក្តីសុខជាមួយនឹងរបស់ខាងក្រៅអីទៅរបស់នឹងវាបាត់បង់ទៅក៏សោកសៅទៅថាខ្ញុំអស់អលីងហើយអីអីចឹងទៅទេចឹងគឺមានក្តីសុខគ្រប់គ្រាន់នៅក្នុងចិត្តរបស់រិស័តនឹងឯងចឹងនឹងឯងហើយពុទ្ធបរិស័ទយើងមានសេចក្តីរីករាយជាមួយនឹងសេចក្តីសុខនឹងដែលមិនចេះខកចិត្តមិនចេះខកចិត្តទេបើដូចជាយើងរីករាយជាមួយនឹងរបស់ខាងក្រៅវាអាចខកចិត្តជាមួយនឹងអ្នកដតីអីចឹងអាចនឹងព្រាត់ប្រាស់អីទៅដោយប្រការណាទ្រព្យសម្បត្តិអាចនឹងវិនាសអាចនឹងបាត់នឹងគឺវាមានការខកចិត្តវាមានការសោកសៅនឹងឯងទេប៉ុន្តែសេចក្តីសុខរបស់សត្វលោកយើងជាធម្មតាទូទៅជាប់ជំពាក់ជាមួយនឹងរបស់ខាងក្រៅនឹងចឹងហ៎ដោយសារវាមានរបស់ជាទីពេញចិត្តរបស់ដែលជាទីស្រឡាញ់បានជាសម្គាល់ថាសប្បាយវាមានសោកសៅមនោះជាអាសាតៈហ្នឹងណាដែលវាជាប់ជំពាក់ជាមួយនឹងរបស់ក្នុងលោកហ្នឹងបើមិនអញ្ចឹងសត្វលោកយើងអត់មានជាប់ជំពាក់នឹងអីបានទេតែដោយសារវាមានសោកសៅមនោះជាគ្រឿងសប្បាយទៅបានវាជាប់ជំពាក់
រូបសម្លេងចិនរស់ផាត់ថាពាក់អីហ្នឹងមានប្រាក់លុយកាក់បុតពយាសម្ភារៈលៀបយោអីសັບគ្រប់ទាំងអស់គោក្របីដំរីសេះគឺទៅជាសិទ្ធិមហាសិទ្ធិអីក៏ត្រេកអរជាមួយនឹងសម្បត្តិទាំងអស់ហ្នឹងទាំងមានវិញ្ញាណទាំងអត់វិញ្ញាណហ្នឹងវិញ្ញាណកាក់ទ្រព្យអវិញ្ញាណកាក់ទ្រព្យអីទាំងអស់ហ្នឹងគឺថាមានក្តីសម្គាល់ថាជារបស់អាត្មាអញហើយក៏មានក្តីសុខជាមួយនឹងរបស់ទាំងអស់ហ្នឹងឯងអបសក់ខ្លះក៏ដើរកំសាន្តទៅនេះទៅនោះអីចឹងទៅជួបជុំមិត្តភ័ក្តិបរិភោគទូទានអីអីហ្នឹងរួចតែប៉ុណ្្នឹងឯងសេចក្តីសុខរបស់សត្វលោកហ្នឹងប៉ុន្តែវាអត់បាននៅទីពឹងពីព្រោះมันអាចរួចផុតចាកជាតិជារាមរណៈរួចពីជាតិហ្នឹងទៅត្រូវទទួលភារៈថ្មីចាប់ផ្ដើមសាថ្មីទៅទៀតហ្នឹងឯងដោយថាយើងខំប្រឹងប្រែងណាមនៃអស់មួយជាតិហ្នឹងឯងស្រាប់គេថាហ្នឹងឯងទុកហ្នឹងឯងអាហ្នឹងទៅទទួលភារៈមួយទៀតគេណាគេរឹបអស់យកអស់អញ្ចឹងទៅណាតែយើងជាអ្នកតោសណាគេយកអស់ទៅគេត្រូវឲ្យយើងទៅធ្វើការងារមួយទៀតឲ្យទៅចិញ្ចឹមគោអីអញ្ចឹងទៅចិញ្ចឹមគោហ្នឹងមិនមែនយើងជាមនុស្សទៅចិញ្ចឹមគោទេក្នុងន័យដែលថាយើងទៅកើតជាគោហើយខំប្រឹងចិញ្ចឹមខ្លួនឯងហ្នឹងណាពោះប៉ុណ្ណានៃបិចស្មៅខែវស្សាក្រាន់ខែប្រាំងហ្នឹងឈើមួយស្លឹកមួយស្លឹកហ្នឹងស្មៅអីណាអត់មានផងអីអញ្ចឹងទៅហ្នឹងឯងអាហ្នឹងឯងឲ្យត្រូវខ្វាយខ្វល់ត្រូវຕົកនឹងការស្រែកឃ្លានអីទាំងអស់ហ្នឹងត្រូវទទួលអញ្ចឹងឲ្យមើលខំណាខំណីណាត្រូវទៅទទួលភារៈថ្មីចិមគោចិមជ្រូកចិមមន់ចិមទាសំបីតែជាមនុស្សជាទេវតាក៏នៅតែជាភារៈដដែលហ្នឹងនៅតែជាភារៈដែលត្រូវរវល់ហ្នឹងប៉ុន្តែដោយសារសត្វលោកយើងវាអត់បានដឹងថានឹងជាភារៈសម្គាល់ថាខ្លួនឯងទៅប្រៀបផ្ទឹមនឹងអ្នកអតីអី1 2 3អីចឹងដូចជាក្រនដើរចឹងទៅអាត្មាអញនឹងក៏សុបាយទៅវាអត់មានស្មារតីរំដោះខ្លួនទៅតាមផ្លូវអរិយមគ្គទេចឹងបានជាវត្តសង្សារវែងឆ្ងាយមកហ្នឹងណាដោយសារតែมันបានដឹងខ្លួនថានេះគឺភាពជាអ្នកទោសទទួលទរណកម្មដើម្បីនឹងចិញ្ចឹមអសេរពឹសចិញ្ចឹមខ្មាំងជាភារៈធ្ងន់ណាស់នឹងគឺអត់បានដឹងដោយសារថាវាត្រេកអរនឹងការសែបសោយហ្នឹងណាត្រេកអរនឹងការរស់នៅណាសុបាយនឹងបានហ្នឹងណានឹងឯងទាំងគឺខ្វះបញ្ញាដើម្បីនឹងកំណត់ដឹងអំពីអ្វីៗដែលមិនទៀងជាទុកហ្នឹងសំបីសោកសៅមនោះហ្នឹងក៏មិនទៀងជាទុកមានសេចក្តីប្រែប្រួលមិនអាចបាននៅទីពឹងទេនឹងឯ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 ងរូបហ្នឹងបហានៈប្រញ្ញាគឺលះបង់សេចក្តីប្រកាន់ហ្នឹងលះបង់ឆន្ទរាគៈហ្នឹងនឹងឯងអញ្ចឹងគឺសម្រេចហើយអត់មានចាំបាច់បានអីទេអញ្ចឹងពុទ្ធបរិស័ទយើងមានសេចក្តីសុខអត់មានផ្ញើសេចក្តីសុខជាមួយនឹងរបស់ខាងក្រៅអីទៅរបស់នឹងវាបាត់បង់ទៅក៏សោកសៅទៅថាខ្ញុំអស់អលីងហើយអីអីចឹងទៅទេចឹងគឺមានក្តីសុខគ្រប់គ្រាន់នៅក្នុងចិត្តរបស់បរិស័ទនឹងឯងចឹងនឹងឯងហើយពុទ្ធបរិស័ទយើងមានសេចក្តីរីករាយជាមួយនឹងសេចក្តីសុខនឹងដែលមិនចេះខកចិត្តមិនចេះខកចិត្តទេបើដូចជាយើងរីករាយជាមួយនឹងរបស់ខាងក្រៅវាអាចខកចិត្តជាមួយនឹងអ្នកដតីអីអញ្ចឹងអាចនឹងព្រាត់ប្រាស់អីទៅដោយប្រការណាទ្រព្យសម្បត្តិអាចនឹងវិនាសអាចនឹងបាត់នឹងគឺវាមានការខកចិត្តវាមានការសោកសៅនឹងឯងទាំងប៉ុន្តែសេចក្តីសុខរបស់សត្វលោកយើងជាធម្មតាទូទៅជាប់ជំពាក់ជាមួយនឹងរបស់ខាងក្រៅនឹងអញ្ចឹងដោយសារវាមានរបស់ជាទីពេញចិត្តរបស់ដែលជាទីស្រឡាញ់បានជាសម្គាល់ថាសប្បាយវាមានសោកសៅមនោះជាអាសាតៈហ្នឹងណាដែលទៅជាប់ជំពាក់ជាមួយនឹងរបស់ក្នុងលោកហ្នឹង
បើមិនអញ្ចឹងសត្វលោកយើងអត់មានជាប់ចម្ពាក់នឹងអីបានទេតែដោយសារវាមានសក់សមម្នាស់ជាគ្រឿងសបាយទៅបានវាជាប់ចម្ពាក់រូបសម្លេងចិនរស់ផាត់ថាពាក់អីហ្នឹងមានប្រាក់លុយកាក់បត់ពាជាសម្ភារៈលៀបយោសអីសត្វគ្រប់ទាំងអស់គោក្របីដំរីសេះគឺទៅជាសិទ្ធិមហាសិទ្ធិអីក៏ត្រេកអរជាមួយនឹងសម្បត្តិទាំងអស់ហ្នឹងទាំងមានវិញ្ញាណទាំងអត់វិញ្ញាណហ្នឹងវិញ្ញាណកៈត្រប់អវិញ្ញាណកៈត្រប់អីទាំងអស់ហ្នឹងគឺថាមានក្តីសម្គាល់ថាជារបស់អាត្មាអញហើយក៏មានក្តីសុខជាមួយនឹងរបស់ទាំងអស់នឹងឯងអបសុខខ្លះក៏ដើរកំសាន្តទៅឯនេះទៅឯនោះអីចឹងទៅជួបជុំមិត្តភ័ក្តិបរិភោគទូទានអីអីហ្នឹងរួចតែប៉ុណ្្នឹងឯងក្តីសុខរបស់សត្វលោកហ្នឹងប៉ុន្តែវាអត់បាននៅទីពឹងពីព្រោះมันអាចរួចផុតចាកជាតិជារាមរណៈរួចពីជាតិហ្នឹងទៅត្រូវទទួលភារៈថ្មីចាប់ផ្ដើមសារថ្មីទៅទៀតហ្នឹងឯងដោយថាយើងខំប្រឹងប្រែងណាមនៃអស់មួយជាតិហ្នឹងឯងស្រាប់គេថាហ្នឹងឯងទុកហ្នឹងឯងអាហ្នឹងទៅទទួលភារៈមួយទៀតគេណាគេរឹបអស់យកអស់អញ្ចឹងទៅណាតែយើងជាអ្នកតោសណាគេយកអស់ទៅគេត្រូវឲ្យយើងទៅធ្វើការងារមួយទៀតឲ្យទៅចិញ្ចឹមគោអីអញ្ចឹងទៅចិញ្ចឹមគោហ្នឹងមិនមែនយើងជាមនុស្សទៅចិញ្ចឹមគោទេក្នុងន័យដែលថាយើងទៅកើតជាគោហើយខំប្រឹងចិញ្ចឹមខ្លួនឯងហ្នឹងណាពោះប៉ុណ្ណាណៃបិចស្មៅខែវស្សាក្រាន់ខែប្រាំងហ្នឹងឈើមួយស្លឹកមួយស្លឹកហ្នឹងស្មៅអីណាអត់មានផងអីចឹងទៅហ្នឹងឯងអាហ្នឹងឯងហើយត្រូវខ្វាយខ្វល់ត្រូវຕົកនឹងការស្រែកក្លៀនអីទាំងអស់ហ្នឹងត្រូវទទួលអញ្ចឹងឲ្យមើលខំណាខំណីណាត្រូវទៅទទួលភារៈថ្មីចិញ្ចឹមគោចិញ្ចឹមជ្រូកចិញ្ចឹមមាន់ចិញ្ចឹមទាសំបីតែជាមនុស្សជាទេវតាក៏នៅតែជាភារៈដដែលហ្នឹងនៅតែជាភារៈដែលត្រូវរវល់ហ្នឹងប៉ុន្តែដោយសារសត្វលោកយើងវាអត់បានដឹងថានឹងជាភារៈសម្គាល់តែខ្លួនឯងទៅព្រៀបផ្ទឹមនឹងអ្នកអតីអី1 2 3អីចឹងដូចជាក្រាន់បាលចឹងទៅអាត្មាអញនឹងក៏សុបាយទៅវាអត់មានស្មារតីរំដោះខ្លួនទៅតាមផ្លូវអរិយមគ្គទេចឹងបានជាវត្តសង្សារវែងឆ្ងាយមកហ្នឹងណាដោយសារតែមិនបានដឹងខ្លួនថានេះគឺភាពជាអ្នកទោសទទួលទរណកម្មដើម្បីនឹងចិញ្ចឹមអសេរពឹសចិញ្ចឹមខ្មាំងជាភារៈធ្ងន់ណាស់នឹងគឺអត់បានដឹងដោយសារថាវាត្រេកអរនឹងការសែបសោយហ្នឹងណាត្រេកអរនឹងការរស់នៅណាសបាយនឹងបានហ្នឹងណានឹងឯងទាំងគឺខ្វះបញ្ញាដើម្បីនឹងកំណត់ដឹងអំពីអ្វីអ្វីដែលមិនទៀងជាទុកហ្នឹងសំបីសក់សោមនោះហ្នឹងក៏មិនទៀងជាទុកមានតែក្តីប្រែប្រួលមិនអាចបាននៅទីពឹងទេនឹងអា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 ទេយើងទៅកើតជាគោហើយខំប្រឹងចិញ្ចឹមខ្លួនឯងហ្នឹងណាពោះប៉ុណ្ណាណៃបិចស្មៅខែវស្សាក្រាន់ខែប្រាំងហ្នឹងឈើមួយស្លឹកមួយស្លឹកហ្នឹងស្មៅអីណាអត់មានផងអីចឹងទៅហ្នឹងឯងហ្នឹងឯងហើយត្រូវខ្វាយខ្វល់ត្រូវຕົកនឹងការស្រែកក្លៀនអីទាំងអស់ហ្នឹងត្រូវទទួលអញ្ចឹងឲ្យមើលខំណាខំណីណាត្រូវទៅទទួលភារៈថ្មីចិញ្ចឹមគោចិញ្ចឹមជ្រូកចិញ្ចឹមមាន់ចិញ្ចឹមទាសំបីតែជាមនុស្សជាទេវតាក៏នៅតែជាភារៈដដែលហ្នឹងនៅតែជាភារៈដែលត្រូវរវល់ហ្នឹងប៉ុន្តែដោយសារសត្វលោកយើងវាអត់បានដឹងថានឹងជាភារៈសម្គាល់តែខ្លួនឯងទៅព្រៀបផ្ទឹមនឹងអ្នកអតីអី1 2 3អីចឹងដូចជាក្រាន់បាលចឹងទៅអាត្មាអញហ្នឹងក៏សុបាយទៅវាអត់មានស្មារតីរំដោះខ្លួនទៅតាមផ្លូវអរិយមគ្គទេចឹងបានជាវត្តសង្សារវែងឆ្ងាយមកហ្នឹងណាដោយសារតែមិនបានដឹងខ្លួនថានេះគឺភាពជាអ្នកទោសទទួលទរណកម្មដើម្បីនឹងចិញ្ចឹមអសេរពឹសចិញ្ចឹមខ្មាំងជាភារៈធ្ងន់ណាស់នឹងគឺអត់បានដឹងដោយសារថាវាត្រេកអរនឹងការសែបសោយហ្នឹងណាត្រេកអរនឹងការរស់នៅណាសុបាយនឹងបានហ្នឹងណានឹងឯងទាំង
គឺខ្វះបញ្ញាដើម្បីនឹងកំណត់ដឹងអំពីអ្វីអ្វីដែលមិនទៀងជាទុកនឹងសម្បីសក់សោមនោះនឹងក៏មិនទៀងជាទុកមានសេចក្តីប្រែប្រួលមិនអាចបាននៅទីពឹងទេនឹងអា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 ទេដើម្បីនឹងចិញ្ចឹមអសេរពឹសចិញ្ចឹមខ្មាំងជាភេរៈធ្ងន់ណាស់នឹងគឺអត់បានដឹងដោយសារថាវាត្រេកអរនឹងការសែបសោយហ្នឹងណាត្រេកអរនឹងការរស់នៅណាសុបាយនឹងបានហ្នឹងណានឹងឯងទេគឺខ្លះបញ្ញាដើម្បីនឹងកំណត់ដឹងអំពីអ្វីអ្វីដែលមិនទៀងជាទុកហ្នឹងសម្បីសក់សោមនោះហ្នឹងក៏មិនទៀងជាទុកមានសេចក្តីប្រែប្រួលមិនអាចបាននៅទីពឹងទេនឹងអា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 ទេសម្បីសក់សោមនោះហ្នឹងក៏មិនទៀងជាទុកមានសេចក្តីប្រែប្រួលមិនអាចបាននៅទីពឹងទេនឹងអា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 ទេអាទេ